ខ្ញុំមានចំណេះដឹងមួយតាកតក្នុង Ruby ផ្ញើ Excel ដូចជា PowerPoint Word Excel ទៅក្នុង Messenger តាមទូរស័ព្ទដៃរបស់យើងអូខេហើយចំពោះអ្នកដែរគាត់អត់មានកុំព្យូទ័រជំនការគាត់គាត់ដោនឡូត Excel ក្នុង Telegram ឬក៏ Excel ពីណាពីណីមកគាត់ចង់ផ្ញើតោះឲ្យពី Messenger ប៉ុន្តែក៏អត់ផ្ញើ Excel នោះទៅបានអូខេឥឡូវថ្ងៃនេះខ្ញុំនៅបង្ហាញពីរបៀបសិន file Excel Word PowerPoint ឬក៏ PDF នោះចូលទៅក្នុង Messenger តែម្ដងអូខេទី1អ្នកតម្រូវឲ្យអ្នកទាំងអស់គ្នាចូលទៅ download file មួយនេះនេះមានថា file commander ចំពោះទូរស័ព្ទខ្ញុំគឺវាមានស្រាប់តែម្ដងដល់ពេលដែលខ្ញុំទិញមកវាមាន falle ni tnung ba sen je neak tngohknie ot mean falle te neak tngohknie choul to knong play store hai neak tngohknie choch pia klaing search ne klaing search hai nau cham click choch klaing search hai neak tngohknie choch pia tha fall commander okay ចុចពាក្យថា fall commander នេះមកអន្តរពីអ្នកទាំងគ្នាចុចកន្លែង play store ហើយ search មកឃើញ fall នេះទំនងវាបែបនេះបើកលឹងលឹងរបស់សុំតោះសតថ្មីម្ដងទៀតមាញ់ error okay ដូចនេះនេះ fall បើកលឹងលឹងនេះដែលមានអសារ ឬអក្សរ F បន្តិចអក្សរ K បន្តិចនេះដូច្នេះអ្នកទាំងអស់គ្នាចុចបាន file នេះហើយឥឡូវខ្ញុំចុចតម្លើងរួចហើយយើងចូលទៅក្នុង file មែនឯថា file នេះទាំងអស់គ្នាមក file al commander នេះដូច្នេះឧទាហរណ៍ថា Excel នោះយើងបាន download ហើយឥឡូវយើងចូលទៅបើក file នឹងមក សូមរងចាំបន្តិចនៅពេលដែលអ្នកទាំងអស់គ្នាបើក file ណាមួយវាមានទម្រង់បែបនេះប៉ុន្តែថ្ងៃនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតែពីរបៀបមានថារបៀបញើ file excel powerpoint pdf word អីទៅក្នុង messenger ទេឥឡូវ file នោះខ្ញុំបាន download ឲ្យដូច្នេះនេះយើងចុចត្រង់កន្លែងដែលយើងកនមកប្រហែលជាច្រើនយើង download វាទៅវាបាន ដូច្នេះនេះជា ਐ កសាគម្រូកន្លែងខ្ញុំដោនឡូតខ្ញុំបានដោនឡូតចាញ់ពី Telegram របស់ខ្ញុំហើយខ្ញុំចុចបើកកន្លែងដោនឡូតទៅពេលនោះនេះ ਐ កសាដែលយើងដោនឡូតវាមានច្រើនឧទាហរណ៍តើ ਐ កសាខ្ញុំនេះមានទាំង ਐ កសាទីមួយនេះគឺ ਐ កសា Excel PowerPoint ហើយនិងមួយទៀត Word ហើយនិង PDF ដូច្នេះឧទាហរណ៍ថាយើងចង់ផ្ញើជា file ណាមួយក៏បានដែរ PDF ក៏បានជា Office ឬក៏ជា Word ជា PowerPoint អីក៏បានដែរដូច្នេះអ្នកទាំងអស់គ្នាចង់ផ្ញើបានគឺអ្នកទាំងអស់គ្នាចុចកន្លែងត្រីត្រី3នេះឧទាហរណ៍ថាខ្ញុំផ្ញើ file មួយនេះចោះចុចកន្លែងត្រីត្រី3ត្រង់នេះអ្នកទាំងអស់គ្នាចុចមកហើយអ្នកទាំងអស់គ្នាឃើញពាក្យថា Send ពាក្យ Send ហើយដល់ទាំងអស់គ្នាចុចលឺពាក្យសៀនេះមកបន្ទាប់ពីអ្នកទាំងអស់គ្នាចុចពាក្យសៀហើយវានឹងនាំយើងទៅអោយសៀទៅតាមណាឧទោទៅក្នុងនេះវាមាន Facebook មាន Basic មាន Gmail ឬក៏មាន Page Facebook អីផ្សេងផ្សេងឬក៏តាម Bluetooth ឥឡូវនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាថ្ងៃនេះគឺរបៀបផ្ញើតាម Messenger ឥឡូវខ្ញុំចុចក្នុង Messenger ហើយវានឹងនាំយើងឲ្យទៅជួប មានន័យថានំយើងឲ្យទៅចូលចូលហ្វេសប៊ុករបស់យើងដូចនេះខ្ញុំចូលក្នុងហ្វេសប៊ុកហើយខ្ញុំចង់បង្ហាញតើតើនំការភ្ជាប់តាមហ្វេសប៊ុកសូមរកចាំដូចសេវាអ៊ីនធឺណិតឬក៏ទូរស័ព្ទរបស់ខ្ញុំវាអត់សូវដើរលឿនអូខេនេះជាហ្វេសប៊ុករបស់ខ្ញុំឥឡូវខ្ញុំចុចពាក្យថា continue us បន្ទាប់មកអ្នកទាំងអស់គ្នារងចាំបន្តិចដើម្បីវាដំណើរការបើសិនជាយើងចង់លឿនលុះត្រាតែយើងអូខេឥឡូវចាប់បដិមមកអូខេឥឡូវចាប់បដិមហើយវាចេញផ្លជាលក្ខណៈតាម Messenger យើងហើយវាចេញតម្រងបែបនេះបន្តិចទៀតវានឹងចេញតម្រងបែបនេះដូចយើងផ្ញើអក្សរ ឲ្យ6ម្នាក់អូខេវាអាចក្នុងក្រប់ក៏បានសេនតូអេកឈុនក៏បានជាលក្ខណៈដូចយើងផ្ញើរូបភាពឬក៏ជារូបអសឬក៏ជារូបភាពចឹងដែរឥឡូវខ្ញុំខ្ញុំធ្វើការសេនតើវាសិនជើមួយចុះឥឡូវអូខេដូចនេះខ្ញុំចុច LINE Messenger មួយចោះទៅក្នុង Facebook របស់ខ្ញុំមួយទៀតដូចនេះខ្ញុំសិនអូខេខ្ញុំចាប់ដឹងសិន Hello ខ្ញុំបានសិនហើយនេះវាជិញសញ្ញាសិនបែបនេះខ្ញុំត្រឡប់ទៅបើ Messenger ខ្ញុំម្ដងទៀតមកខ្ញុំត្រឡប់មកបើ Messenger ម្ដងទៀតតើវាបញ្ជាប៉ាល់អោយអត់ អូខេនេះគឺ file នេះគឺដែលខ្ញុំខ្ញើមកអោយអྨាញ់មាញ់ដូចតម្រងបែបនេះអ្នកទាំងអស់គ្នាចង់នៅពេលដែលអ្នកផ្សេងគេទៅទទួលមែនថាអ្នកទី2ដែលយើងខ្ញើទៅទទួលគឺគេគ្រាន់តែចុចត Link មែនລະចុចនៅលើ Link គេនឹងបើកនៅ Excel ក្នុងបានហើយ គាត់គេនឹងអនចាំបន្តិចខ្ញុំចុចស្អាតមើលអូខេហើយនៅពេលនោះតម្រូវឲ្យទូសัพท์របស់អ្នកទាំងអស់គ្នាមានកម្មវិធីនេះមួយទៀតគឺកម្មវិធី Office Suite អ okay. ូខេ Office Suite ដើម្បីដំណើរប្រសបើមិនជាយើងអាចបានដំណើរកម្មវិធី Office of uh, Office Suite នេះទេគឺ វាអត់ចាញ់ទេអ្នកទាំងគ្នាអាចចូលទៅក្នុង Play Store វាពាក្យថា Office Suite នេះមកដើម្បី download file មួយនេះប្រវ াইল មួយនេះគឺវា support នៅ Word PowerPoint PDF អុយផ្សេងផ្សេង Excel ផ្សេងផ្សេងវា support អូខេនេះជា file គំរូដែលខ្ញុំផ្ញើមកអមាញ់ម៉ាញ់ឥឡូវចាប់បន្តិចវាចាញ់ជំនិច្ចកម្មវា អូខេនៅពេលនេះខ្ញុំបានបើ Excel នេះចេញហើយគឺតកទងនឹងការប្រើប្រាស់រូបមន្តក្នុង Excel ដូច្នោះខ្ញុំមានតែប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះសូមតាមអ្នកទាំងអស់គ្នាអនុវត្តតាមការបញ្ជារបស់ខ្ញុំបានដោយចិត្តីបើមិនជាមានចម្ងល់អាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានបាទសូមអរគុណសូមជម្រាបលាបាយបាយ